ចឹងគេទៅលេងណាទេពេញទេគេលេងពេញទេចាខ្ញុំថាមកលេងសៀមរាបឲ្យសុវ័យដើរម្នាក់ឯងមើលតំណងស្រត់ទឹកមាត់ប៉ុន្តែអត់ទៅចេះញ៉ាំជូរតំណងឆ្ងាញ់ណាពេលមួយថ្ងៃលក់អស់ប្រហែលទៅនេះលក់ចាក់តន់ណែហ៎អត់ទៅចាំតែមិញលក់ដែរចាក់អត់តតែដល់ស្ងាត់ស្ងាត់ហ្មងអ្នកសៀមរាបទៅអីសៀមរាបចឹងហ៎ខ្ញុំមិនមែនអ្នកសៀមរាបទេខ្ញុំមកលេងថ្ងៃទេដល់ស្ងាត់ទេ